ងទ័ពអាហ្វហ្គានីស្ថានសម្រាប់ពួកសកម្មប្រយុទ្ធ20នាក់នៅក្នុងប្រតិបត្តិការក្តៅក្រសួងការពារជាតិរបស់ប្រទេសអាហ្វហ្គានីស្ថានបានប្រកាសឲ្យដឹងថាពួកសកម្មប្រយុទ្ធ20នាក់ត្រូវបានសម្លាប់និង25នាក់ផ្សេងទៀតរបួសក្នុងអំឡុងពេលនៃប្រវត្តិការយោធាដាក់ក្នុងឡែកចាសំតោះនៃការប្រតិបត្តិការយោធាដាច់ដោយឡែក1ដែលបានធ្វើឡើងដោយកងទ័ពអាហ្វហ្គានីស្ថានក្នុងរយៈពេល24ម៉ោងចានៅក្នុងរយៈពេល24ម៉ោងក្រសួងនេះបាននិយាយនៅក្នុងសេដ្ឋកិច្ចនៅក្នុងសេចក្តីថ្លែងការណ៍មួយថាអ្នកជំនាញកងទ័ពអាហ្វហ្គានីស្ថានបានដោះគ្រាប់បែកចំនួន40គ្រាប់តាមដងផ្លូវកងទ័ពក៏រឹបអូសយកបានអាវកាប់អាវបំពាក់គ្រាប់បែកចំនួន100សម្រាប់និងបានរកឃើញគ្រឿងផ្ទុះ100គីឡូក្រាមក្នុងអំឡុងពេលប្រតិបត្តិការនេះផងដែរកងទាហាន2នាក់ក៏ត្រូវបានស្លាប់នៅក្នុងប្រតិបត្តិការនេះផងដែរលើសពីនេះទៀតសមាជិកទាំង5នាក់នៃក្រុមប្រដាប់អាវុធហត្ថទាំង2ត្រូវបានស្លាប់នៅក្នុងការផ្ទុះអាវុធ1នៅក្នុងខេត្តកូដុនភាគខាងជើងប្រទេសកាលពីព្រឹកថ្ងៃសៅរ៍គួរបញ្ជាក់ថាអំពីអហិង្សាដែលដឹកនាំដោយពួកតាលីបង់បានបន្តនៅក្នុងប្រទេសអាហ្វហ្គានីស្ថានហើយកងកម្លាំងសន្តិសុខបានខិតខំប្រឹងប្រែងដើម្បីលុបបំបាត់ឲ្យអស់នៅពួកសកម្មប្រយុទ្ធក្នុងខេត្តដែរកំពុងមានភាពជ្រោកច្របល់ទាំងអស់នេះចា៎នេះគឺជាសារព័ត៌មានដែលនៅខាងកងទ័ពអាហ្គានីស្ថានចាដែលបានសម្លាប់ពួកសកម្មប្រយុទ្ធ20នាក់នៅក្នុងប្រតិបត្តិការក្តៅផងដែរចាដែលកាត់ឡើងនៅក្នុងខេត្តកុនដូសចាកុនដូសផងដែរចាដោយនៅក្នុងនេះជួយ